ក្នុងកម្មវិធីតោះចូលរួមសកម្មភាពដើម្បី SDG មន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកម៉ែនសថាវរិនអះអាងថារដ្ឋាភិបាលដឹកនាំដោយតកូលហ៊ុននៅតែភូតកុហកបរដ្ឋនិងអង្គការសហប្រជាជាតិតាមរយៈការប្រកាសបញ្ញាចិត្តអនុវត្តគោលដៅអភិវឌ្ឍប្រកបដោយចីរភាពរបស់អង្គការសហប្រជាជាតិប៉ុន្តែការបញ្ញាចិត្តនេះបានត្រឹមតែលើតែមិនបានអនុវត្តនោះឡើយហើយខ្ញុំជឿថាទៅមិនរួចទេលោកហ៊ុនម៉ាណែតគាត់សញ្ញាអញ្ចឹងប៉ុន្តែទៅរួចក៏អាចគិតដោះស្រាយនឹងនៅគិតតែដោះស្រាយទីបាត់តែជារដ្ឋឯងនឹងក្បាប់គណៈបច្ចន្ទាស់និងយុវជនបកឋានបើដើម្បីជានិមិត្តរូបត្រូវតែគាត់ដោះលែងនឹងអស់មកវិញអញ្ចឹងខ្ញុំជឿថាបង្ហាញទឹកចិត្តគាត់សញ្ញាទៅបានការលើបង្ហាញទឹកចិត្តដោះលែងអ្នកជាប់គុកអ្នកសិកាអ្នកបកឋានទាំងអស់សិនទៅហើយយើងរៀបចំការបោះឆ្នោតដោយសេរីយុត្តិធម៌ទៅអានឹងយើងជឿជីវិតនឹងមានជំនឿបាទនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានចាត់ទុកគោលដៅអភិវឌ្ឍប្រកបដោយចីរភាពជាគោលដៅមុតស្រួចសម្រាប់អភិវឌ្ឍនៅកម្ពុជាកម្ពុជាបដិញ្ញាចិត្តក្នុងការជំរុញការអនុវត្តគ្រប់សកម្មភាពនៃគោលដៅ SDGs ទាំង18របស់កម្ពុជាជាពិសេសការកាត់បន្ថយភាពក្រីក្រនិងវិសមភាពការលើកកម្ពស់សុខភាពនិងសុខុមាលភាពប្រជាជនការពង្រឹងគុណភាពអប់រំនិងការគាំពារបរិស្ថាន SDGsជាគោលដៅអភិវឌ្ឍន៍ដ៏មុតស្រួចរបស់កម្ពុជាហើយយើងនឹងសម្រេចមកចិត្តានេះជាមួយនឹងការចូលរួមពីសំណាក់បងប្អូននិងគ្រប់ភាគីពាក់ព័ន្ធទាំងអស់គោលដៅអភិវឌ្ឍន៍ប្រកបដោយចីរភាពគឺជាយន្តការរបស់អង្គការសហប្រជាជាតិបង្កើតឡើងនៅឆ្នាំ2015បន្ទាប់ពីគោលដៅអភិវឌ្ឍន៍សាស្ត្រវត្តរបស់អង្គការសហប្រជាជាតិការអប់រំប្រកបដោយគុណភាពការងារសមរម្យកំណើនសេដ្ឋកិច្ចកាត់បន្ថយវិសមភាពសន្តិភាពសង្គមនិងយុត្តិធម៌និងសកម្មភាពការពារបរិស្ថានជាដើម